ខរបរខ្លាំងដោយសារតែចំណុចទាំង4នេះប្រសិនជាអ្នកចង់ឲ្យមុខរបរអ្នករីកចម្រើនអ្នកអាចអនុវត្តទៅតាមចំណុចទាំង lain ខាងក្រោមនេះបានទី1អ្នកគួរតែដឹងថាអ្នកមិនអាចធ្វើបានទាំងអស់នោះទេមានន័យថាអ្នកមិនអាចសម្រេចគោលដៅអ្នកបានទាំងអស់នោះទេដូច្នេះអ្នកគួរតែធ្វើអ្វីដែលសំខាន់មុនទើបមុខរបរអ្នកអាចដើរទៅមុខបានទី2អ្នកគួរតែរកសមាជិកក្រុមដែលខ្លាំងទើបអាចសហការគ្នាបានល្អដើម្បីធ្វើឲ្យមុខរបររីកចម្រើនទៅមុខទី3អ្នកគួរតែរក្សាទំនាក់ទំនងជាមួយនឹងអ្នកជំនួយផ្សេងទៀតឲ្យបានច្រើនទើបមុខរបររបស់អ្នកអាចមានអ្នកជួយហើយអាចបន្តបានយូរទី4អ្នកគួរតែចំណាយពេលវេលាខ្លះដើម្បីមើលរឿងយុទ្ធសាស្ត្រមួយចំនួនដើម្បីយកមកជួយក្នុងមុខរបរឲ្យបានសម្រេចជោគជ័យ។